គ្រូជំនាញទាំងអស់នៅក្នុងគម្រោងសាងសង់គឺតែងតែមានទូនីតិនិងមុខងារសំខាន់ៗរៀងៗខ្លួនក៏ប៉ុន្តែនៅក្នុងគម្រោងសាងសង់មួយចំនួនតែងតែមើលរំលងនៅជំនាញ3សំខាន់ៗដែលបណ្ដាលឲ្យគម្រោងសាងសង់ទាំងនោះដំណើរការបានទៅមិនរលូនទោះស្ដីអ្នកទាំងអស់គ្នាខ្ញុំបាទសន្យាឲ្យថ្ងៃនេះចែករំលែកអ្នកទាំងអស់គ្នានៅជំនាញ3សំខាន់ៗនៅក្នុងគម្រោងសាងសង់ដែលបច្ចេកមួយចំនួនតូចក៏តែងតែមើលរំលងហើយការមើលរំលងនៅជំនាញទាំង3នេះហើយដែលធ្វើឲ្យគម្រោងសាងសង់ទាំងនោះមានផលវិបាកឬក៏ដំណើរការទៅមុខមិនបានរលូនហើយសម្រាប់ជំនាញទាំង3នេះក្នុងគម្រោងសាងសង់មួយចំនួនគឺគាត់តែងតែព្យាយាមឲ្យជំនាញផ្សេងឬក៏អ្នកដែលមានទូនាទីផ្សេងគាត់ធ្វើការងារទាំងអស់នឹងជំនួសវិញដោយសារតែគាត់ចង់ចំណាយថវិកាតិចហើយសម្រាប់ការគិតបែបនេះគឺជាការគិតដ៏មិនត្រឹមត្រូវទេខ្ញុំជឿថានៅក្នុងគម្រោងសាងសង់មួយចំនួនធំក៏គាត់បានធ្វើការ hire នៅជំនាញទាំង3នេះមកធ្វើការដែរហើយបើសិនជាយើងនិយាយអំពីជំនាញនៅក្នុងគម្រោងសាងសង់នីមួយៗគឺមានច្រើនខ្លាំងមែនទែនបើសិនជារាប់ពីខាងលើទៅអាចមានដូចជា project director project manager construction manager អាចមានជា HSE manager មានជា site manager មាន QA QC quantity surveyor មាន draftsman មានsecurity មានច្រើនខ្លាំងមែនទែនក្នុងផ្នែកនីមួយៗគឺមានបែងចែកជាទូនីតិផ្សេងៗទៀតទៅតាមប្រភេទគម្រោងធំឬក៏តូចហើយនៅក្នុងការងារនីមួយៗក៏គាត់មានជំនាញគេហៅថា specific សម្រាប់ការងារមួយៗផងដែរដូចជាការងារ structure គេមានជា engineer សម្រាប់ការងារ structure ទៅឧមាការងារ MEP មានជាជំនាញ MEP specific សម្រាប់ការងារហ្នឹងទៅបើសិនជាយើងបែងចែកទូនីតិមិនបានត្រឹមត្រូវនោះទេគម្រោងសាងសង់របស់អ្នកទាំងអស់គ្នានឹងមានផលវិបាកច្រើនខ្លាំងមែនទែនហើយផលវិបាកទាំងនោះវាបណ្ដាលឲ្យគម្រោងអ្នកទាំងអស់គ្នាដំណើរការបានទៅមិនរលូនមិន smooth មានបញ្ហាឬក៏ឧបសគ្គជាច្រើននៅអំឡុងពេលសាងសង់ហើយមួយទៀតអាចធ្វើឲ្យអ្នកទាំងអស់គ្នាមានការចំណាយលើសខ្ទង់ក៏ដូចជាការប្រើប្រាស់ពេលវេលាលើសពីគម្រោងដែលបានកំណត់ហើយក៏មាននៅបញ្ហាជាច្រើនទៀតឥឡូវយើងបែកមកមើលជំនាញ3សំខាន់ហើយជំនាញទាំងនោះគឺមានដូចជា document control មួយទៀតគឺជា scheduler ឬក៏ planner ហើយមួយទៀតគឺ quantity surveyor ខ្ញុំជឿថាអ្នកនរគ្នាប្រកាសជាស្គាល់ quantity surveyor ដែលសារតែខ្ញុំបាននិយាយចែករំលែកអ្នកនរគ្នាតាក់ទងជាមួយនឹងការងារ QS ច្រើនខ្លាំងមែនតើនៅក្នុងpage ក៏ដូចជាវីដេអូរបស់ខ្ញុំឥឡូវយើងកន្លែងមកមើលអ្នកនរគ្នាតើតួនាទីរបស់ document control គាត់ធ្វើការងារទៅលើគេខ្លះសម្រាប់ document control អ្នកគេដឹងហើយនៅក្នុងគម្រោងសាងសង់គឺបើយើងនិយាយពីឯកសារវិញបើសិនជាគម្រោងនឹងធំគឺឯកសារច្រើនខ្លាំងមែនទែនហើយនៅក្នុងគម្រោងសាងសង់នោះទៀតសោតបើសិនជាគេចង់បបែកនៅ package គេអាចបបែកជា structural architectural ID work MEP ហើយក៏អាចមានជាច្រើនកញ្ចប់ទៀតអញ្ចឹងបើសិនជាយើងអត់អាចគ្រប់គ្រងនៅឯកសារឬក៏ការប្រស័យតាក់ទងរវាង stakeholder មួយទៅ stakeholder មួយបានត្រឹមត្រូវនោះទេយើងនឹងមានផលវិបាកខ្លាំងមែនទែនអញ្ចឹងdocument control គាត់នឹងធ្វើការ manage ឬក៏ organize នៅឯកសារទាំងអស់នោះទាំងឯកសារនៅក្នុង team របស់យើង team នោះមានន័យថា internal នៅក្នុងក្រុមហ៊ុនរបស់យើងក៏ដូចជាចេញពីប្រព័ន្ធផ្សេងៗក៏ដូចជា client contractor ឬក៏ stakeholder ផ្សេងៗដែលគាត់ធ្វើការនៅក្នុងគម្រោងសាងសង់មួយហ្នឹងដោយសារតែការធ្វើការងារនៅក្នុងគម្រោងសាងសង់នីមួយៗគឺត្រូវការទំនាក់ទំនងគ្នាបើយើងអត់មានការប្រស័យតាក់ទងគ្នាក៏យើងអាចធ្វើការងារទៅមុខបានដែរហើយតាក់ទងមួយឯកសារវាអាចមានដូចជា drawing specification correspondence report ការងារ approval ផ្សេងៗក៏ដូចជា submittal ដែរ document control គាត់នឹងធ្វើការ keep on track ទៅលើការងារឯកសារឬក៏ ensure ថាឯកសារទាំងអស់គឺ up to date អញ្ចឹងនៅក្នុងគម្រោងសាងសង់នីមួយៗការងារឯកសារពេលខ្លះគាត់មាន revision ទី1ទី2ទី3ទី4ទី5អញ្ចឹងយើងត្រូវការ document control ដើម្បីគាត់ធ្វើការងារ track ទៅលើឯកសារតើឯកសារមួយណាជា latest version ដែលយើងអាចប្រើការទៅបានហើយឯកសារមួយណាដែលយើងអាចផ្ញើចេញទៅខាង party ទាំងអស់ឲ្យគាត់អាចប្រើការឯកសារនឹងបានចំណុចមួយទៀតដែលសំខាន់គឺគាត់ក៏ធ្វើការ maintain ទៅលើការងារ log ផងដែរគឺគាត់ធ្វើការ keep update ទៅលើ document គាត់ register ទៅក្នុង log ហ្នឹងគឺជាគេហៅថា list មួយសម្រាប់ឯកសារនីមួយៗ list ហ្នឹងអ្នកណាគេផ្ញើចេញចូលហើយថ្ងៃណាហើយឯកសារហ្នឹង close ឬក៏ open ហ្នឹងទៅហើយវាមាន log ជាច្រើនអញ្ចឹងបើសិនជាយើងអត់អាច control log ហ្នឹងបានទេអញ្ចឹងយើងអត់ដឹងថាឯកសាររបស់យើងហ្នឹងគឺទៅដល់ណាទេហើយអញ្ចឹង document control គឺគាត់ធ្វើការងារមួយហ្នឹងដែរហើយសម្រាប់ការងារមួយទៀតគឺគាត់នឹងធ្វើការជួយ notice តាក់ទងជាមួយពេលវេលាពេលណាដែលត្រូវ deadline ពេលណាដែលត្រូវ submission ពេលណាដែលខាង engineer ឬក៏ project manager គាត់ត្រូវការ
ផ្ញើអីទៅខាង client ឬក៏ភាគីពាក់ព័ន្ធក្នុងគម្រោងសាងសង់មួយហ្នឹងចំណុចសំខាន់មួយទៀតគឺខាង document control គាត់នឹង ensure ថាតើទៅជាមួយឯកសារទាំងអស់គឺ compliant ជាមួយនឹង standard របស់ company compliant ជាមួយនឹង format របស់ក្រុមហ៊ុននីមួយៗហើយក៏មានការងារជាច្រើនទៀតដែល document control គាត់ធ្វើការដែរហើយនៅក្នុងបច្ចេកមួយចំនួនគាត់ក៏អាចជា assistant សម្រាប់ project manager ដែរហើយគាត់អាចធ្វើ minute of meeting គាត់អាចធ្វើការងារ agenda ផ្សេងៗអូខេអញ្ចឹងសម្រាប់ document control គឺការងារមួយចំនួនដែលខ្ញុំលើកយកនេះក៏ជាបទពិសោធន៍ដែលខ្ញុំជួបប្រទះអញ្ចឹងគាត់ក៏អាចមានការងារមួយចំនួនផ្សេងពីនេះទៀតផងដែរអូខេអញ្ចឹងយើងចូលមកមើលសម្រាប់ការងារទី2គឺ planner ឬក៏ scheduler សម្រាប់ការងារ planner ឬក៏ scheduler គឺសំខាន់ដោយសារហេតុអីបានសំខាន់បើសិនជាយើងអត់មាន plan ឲ្យបានត្រឹមត្រូវយើងមិនអាចធ្វើ schedule មួយដែល accurate សម្រាប់បច្ចេករបស់អ្នកទាំងអស់គ្នាទេហើយបើសិនជា schedule អត់ accurate បច្ចេករបស់អ្នកទាំងអស់គ្នានឹងមានផលប៉ះពាល់ជាច្រើនគឺយើងអត់អាចបញ្ចប់បច្ចេកទៅតាមពេលវេលាដែលយើងបានកំណត់នោះទេអញ្ចឹងតើ scheduler ឬក៏ planner គាត់អាចធ្វើគេខ្លះសម្រាប់ scheduler គឺគាត់នឹងរៀបចំនៅ activity នៅក្នុងគម្រោងសាងសង់ទាំងអស់នេះឲ្យបានត្រឹមត្រូវហើយគាត់ក៏អាចរៀបចំនៅ sequence ទៅលើការងារនីមួយៗឲ្យបានalign គ្នាផងដែរ sequence នេះបានន័យថាតើយើងចាប់ផ្ដើមការងារណាបន្ទាប់ពីបញ្ចប់ការងារមួយហ្នឹងតើគាត់អាចបន្តការងារណាមួយទៀតឬក៏គាត់អាចធ្វើការងារមួយនេះ parallel គ្នាអញ្ចឹងគាត់នឹងធ្វើការបែងចែក activity ទាំងអស់នោះឲ្យត្រឹមត្រូវទៅតាម sequence របស់វានីមួយៗហើយចំណុចមួយទៀតតើតើជាមួយនឹងការ develop ឬក៏ monitor បច្ចេក schedule នៅក្នុងបច្ចេកបើយើងនិយាយតើតើជាមួយ schedule យើងគិតថាប្រហែលជាមានតែមួយក៏ប៉ុន្តែសម្រាប់ schedule គឺមានច្រើនបែបច្រើនសន្តានខ្លាំងមែនទែនអញ្ចឹងខាង scheduler គាត់នឹងធ្វើការ develop ទៅលើការងារ schedule គេហៅថាដំបូងគឺមាន master schedule មួយដែល cover ទៅលើបច្ចេកទាំងអស់ហើយតមកគឺគាត់អាច develop ទៅលើការងារ construction schedule ឬក៏ execution schedule ក៏ប៉ុន្តែសម្រាប់ execution schedule គឺវាអត់ទាន់ detail គ្រប់គ្រាន់ដើម្បីធ្វើការងារឲ្យទៅតាមអ្វីដែលយើងបានកំណត់ទេគឺគាត់ត្រូវធ្វើការមានដូចជា look ahead schedule look ahead schedule នេះគឺការ look ahead សម្រាប់មួយអាទិត្យពីរអាទិត្យដើម្បី tracking តើនៅក្នុងថ្ងៃបន្ទាប់អាទិត្យបន្ទាប់នេះគាត់នឹងធ្វើអីគេអញ្ចឹងបើសិនជាយើងអត់មាន look ahead schedule ទេគឺយើងអត់អាចធ្វើការងារទូចៗនឹងបានល្អនោះទេហើយមួយទៀតគឺគាត់អាចធ្វើតាក់ទងជាមួយនឹងការងារ coordination schedule ដោយសារតែនៅក្នុង schedule មួយបើសិនជាយើងបែងចែក package គឺអញ្ចឹងនៅក្នុង package នីមួយៗគឺគាត់មាន schedule សម្រាប់ខ្លួនឯងរៀងៗខ្លួនក៏ប៉ុន្តែដើម្បីឲ្យបច្ចេករបស់យើងនេះវាដំណើរការទៅបានយ៉ាងរលូនយើងអាចធ្វើការងារតែមួយមុខបានទេយើងត្រូវធ្វើការ coordinate ឬក៏ combine schedule ទាំងអស់នៅក្នុងគម្រោងសាងសង់មួយហ្នឹងទាំងការងារ structural ការងារ MEP ក៏ដូចជាការងារ architectural អញ្ចឹងបើសិនជាមាន package អីផ្សេងៗទៀតគឺគាត់ត្រូវធ្វើការ coordinate មួយគ្នាដើម្បីឲ្យការងាររបស់គាត់ទៅយ៉ាងរលូនជាក់ស្ដែងនៅក្នុងគម្រោងសាងសង់នីមួយៗយើងមិនអាចបញ្ជាភាពរអាក់រអួលបានទេក៏ប៉ុន្តែយើងអាចជួយសម្រួលនៅគេហៅថាភាពរអាក់រអួលទាំងអស់នោះឲ្យដំណើរការបានទៅយ៉ាងរលូនហើយមួយទៀតសម្រាប់ scheduler គឺគាត់ត្រូវ identify ទៅលើការងារ critical activity ផ្សេងៗតើទៅជាមួយនឹង critical activity គឺជា activity ដែលយើងអាច shift បានន័យថាបើសិនជាយើងshift activity ហ្នឹងពីថ្ងៃទៅ10ថ្ងៃវានឹងប៉ះពាល់ទៅដល់ activity ខាងមុខទៀតដែលបណ្ដាលឲ្យបច្ចេករបស់យើងគឺមានការ delay អញ្ចឹងហើយបានយើងត្រូវការ identify ទៅលើ critical activity ដើម្បីបញ្ជៀសនៅការ delay បច្ចេករបស់យើងហើយសម្រាប់ចំណុចបន្ទាប់គឺគាត់អាចធ្វើការគណនាឬក៏ប៉ាន់ស្មាននៅ resource ដែលចាំបាច់សម្រាប់ការងារនីមួយៗហើយគាត់នឹងធ្វើការបែងចែក resource ទាំងអស់នោះឲ្យបានត្រឹមត្រូវផងដែរហើយចំណុចមួយទៀតគឺគាត់អាចធ្វើការ analyze ទៅលើការងារ delay ឬក៏ការងារ catch up ផ្សេងៗបើសិនជាបច្ចេកមួយមានការ delay គឺ contractor នឹងមានផលប៉ះពាល់ច្រើនបើសិនជាគាត់ធ្វើឲ្យបច្ចេកមួយនឹង delay គាត់នឹងត្រូវការកាត់លុយទៅតាមកងត្រាដែលគាត់បានចងអញ្ចឹងហើយជាទូទៅពេលដែលយើងនិយាយពាក្យថា delay នៅក្នុងគម្រោងសាងសង់នីមួយៗគឺអត់មាននរណាគេចង់លើពាក្យហ្នឹងទេហើយបើសិនជាមានការ delay យើងត្រូវតែមាន catch up plan ចំណុចបន្ទាប់គឺគាត់អាចធ្វើការ monitor ទៅជាមួយនឹង progress ការងារនៅក្នុងគម្រោងសាងសង់មួយនឹងតាំងពីចាប់ផ្ដើមរហូតដល់បញ្ចប់ទៅជាមួយនឹងការងារ scheduler ឬក៏ planner គឺគាត់មានទូនាទីអាចលើសពីនឹងទៀតដែលខ្ញុំអាចរៀបរាប់បានអស់នៅក្នុងវីដេអូមួយហ្នឹងឥឡូវយើងមកមើលការងារ QS ឬក៏ quantity surveyor វិញជាក់ស្ដែងនៅក្នុងការងារ QS គឺខ្ញុំរៀបរាប់បានច្រើនខ្លាំងមែនតើអញ្ចឹងខ្ញុំអាច detail ឲ្យបានលម្អិតខ្លាំងទេនៅក្នុងវីដេអូមួយហ្នឹងដោយសារតែវីដេអូមុនគឺខ្ញុំនិយាយពេញសម្រាប់ទូនាទីរបស់ QS រួចរាល់ហើយអញ្ចឹងនៅក្នុងគម្រោងសាងសង់នីមួយៗការងារ QS គឺគាត់
មានការងារដូចជាគាត់ធ្វើការ take off ឬក៏ cost estimation សម្រាប់បច្ចេកមួយហ្នឹងគាត់ក៏អាចធ្វើការ cost evaluation life cycle ហើយមួយទៀតគឺតើតើជាមួយ tender management គឺគាត់នឹងធ្វើការងារដេញថ្លៃចំណុចមួយទៀតគឺគាត់នឹងធ្វើការ financial monitoring អញ្ចឹង financial monitoring គឺគាត់នឹងធ្វើការ monitor ទៅលើ cash flow របស់គម្រោងសាងសង់មួយហ្នឹងតើការ forecast ហើយនឹង actual ហ្នឹងមានការខុសប្លែកបែបណាហើយបើសិនជាខុសប្លែកតែត្រូវតែមានគេហៅថា mitigation បែបណាដើម្បីទប់ស្កាត់កុំឲ្យមានបញ្ហានៅកើតឡើងហើយចំណុចមួយទៀតគឺគាត់នឹងធ្វើការ contract administrative ឬក៏គាត់អាចធ្វើការទៅលើការងារ contract ច្រើនចំណុចមួយទៀតគឺគាត់នឹងអាចធ្វើការងារ material order preparation អញ្ចឹងគាត់នឹងមាន order list អញ្ចឹងសម្រាប់គាត់ជា contractor គាត់នឹងអាចធ្វើជា list សម្រាប់ធ្វើការ purchase order សម្រាប់អីវ៉ាន់ចូលក្នុងការដ្ឋានរបស់គាត់ហើយគាត់នឹងធ្វើការងារ variation មានន័យថាការងារមានការលើសឬក៏ដូរខុសពី scope ដែលគាត់បានធ្វើការដេញថ្លៃឬក៏ scope នៅក្នុង contract ហើយមួយទៀតគាត់នឹងធ្វើការ release of retention នៅក្នុងចុងបញ្ចុចគាត់នឹងធ្វើការងារ final account ដើម្បីទូទាត់សាច់ប្រាក់ចុងក្រោយរវាងម្ចាស់គម្រោងហើយនិង contractor អញ្ចឹងបើសិនអ្នកនរគ្នានៅក្នុងគេហៅថាស្ថាប័នណាមួយជា contractor ជា consultant ឬក៏ជា client ទូនីតិវាអាចខុសគ្នាទៅតាមហ្នឹងអូខេអញ្ចឹងសម្រាប់ជំនាញទាំង3ហ្នឹងគឺខ្ញុំរៀបរាប់ត្រួសទៅលើទូនីតិឬក៏ចំណុចសំខាន់ដែលពួកគាត់ involve នៅក្នុងគម្រោងសាងសង់ជាក់ស្ដែងអញ្ចឹងអ្នកនរគ្នាគួរតែគិតថាយើងចង់ធ្វើការងារជា QA ជា scheduler ឬក៏ planner ជា document control យើងអាចគិតបានដោយសារនៅក្នុងគម្រោងសាងសង់មួយចំនួនធំគឺអាចខ្វះពួកគាត់បានទេអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនា and see you in the next video bye bye